ថ្ងៃនេះមានអីវ៉ាន់ថ្មីចំណាយលុយ5000ចំណាយលុយ5000វ៉ុនទិញដោយ Portland មួយអានេះគឺយើងបានដោតវាបញ្ចូលហើយគឺដោយ Portland នេះអានេះឲ្យដោយខ្សែ Wi-Fi តចេញពីដុំ Wi-Fi មកហើយដុំនេះគឺដោតចូលមួយទូរស័ព្ទតែចឹងទូរស័ព្ទយើងមិនបាច់ប្រើបើក Wi-Fi ទេអញ្ចឹងយើងត Wi-Fi ចូលហ្មងគឺអ៊ីនធឺណិតគឺមូលអ៊ីនធឺណិតគឺមូលចូលទូរស័ព្ទហ្មងអញ្ចឹងមានអីអ៊ីនធឺណិតដើរលឿនដែរប៉ុន្តែវីដេអូខ្ញុំវាអត់ច្បាស់នេះវាត្រឹមតែ1400របស់វានេះល្បឿនរបស់វាតែដូចជឿទេតម្លៃ5000មានអីទេប្រើបានតែមិនដឹងបានប៉ុន្មានថ្ងៃឥឡូវចាំមើលខ្ញុំយកទៅសាកនៅរោងចក្រនៅរោងចក្រខ្ញុំនៅខ្សែអ៊ីនធឺណិតនៅសល់ណាចាំមើលប្រហែលជាវាដើរលឿនខ្លាំងជាងនេះហើយវីដេអូនេះគឺរត់ 4K ដូចរួចទេ Wi-Fi ខ្សោយចាំមើលយើងសាកវីដេអូ 4K មើលចេញមិននេះបើកប់បងប្អូនណាគុណភាពបើកប់ហ្នឹងហើយអញកាំងបានអើយតាមពិតវាមិនមែនមកពីដុំនេះទេតាមពិតមកពី Wi-Fi យើងអន់ខ្សោយឥឡូវវិលបានហើយគេហ្នឹងលទ្ធផលដាក់ខ្ពស់ពេកឥឡូវតម្លាក់វិញដាក់ត្រឹម18បាទ18ដើ18អញនេះធ្វើស៊ីមែនតើនេះអូយហ្នឹងអត់អីទេបើសិនជាមានអ៊ីនធឺណិតខ្លាំងឯដាក់នេះ Wi-Fi មិននេះទេ Wi-Fi ដកអង់តែនចេញតខ្សែចូលទូរស័ព្ទមកហើយប្រើមូលតែឯងមិនកម្រិះទេប៉ុន្តែពេលខ្លះយើងប្រើគ្នាច្រើនវាអត់ដើរអញ្ចឹងណាដើរធ្វើម៉េចក្បាច់ម៉ែចែកឲ្យនេះយើងមានដល់ពេលអត់ដើរយើងមានតែក្បាច់នេះឯងនេះប្រើមូលតែឯងអើយភ្លេចមើលអីវ៉ាន់នេះនេះអីវ៉ាន់នេះមកពីយួនណាមិនមកពីតៃទេ